channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តសុកសុកគីមចាន់ឌីបង្ហោះសារក្រៀមក្រំទៅកាន់ទូរងស្រីក្នុងរឿងអេប៉ដែលសម្លាប់ខ្លួនក្រោយត្រូវគេបង្ខំរួមភេទជាង100ដងកូរ៉េខាងត្បូងកាលពីថ្ងៃទី17កន្លងទៅថ្មីៗនេះនាងគូហ៊ីសុនហៅគីមចាន់ឌីបានបង្ហោះសារក្រៀមក្រំមួយទៅកាន់នាងចាងជីយ៉ុងដែលត្រូវបានគេស្គាល់ថាជាទូស្រីម្នាក់សម្ដែងរឿង By Over Slow ជាមួយនាងគូហ៊ីសុនក្នុងនោះដែរសម្រាប់សារដ៏ខ្លីអមជាមួយរូបថតមួយសន្លឹកនៅក្នុងរឿង By Over Slow នាងគូហ៊ីសុនបានសរសេរថាបងស្រីដែលធ្លាប់កាន់ដៃខ្ញុំដោយភាពកក់ក្ដៅបងស្រីដែលធ្វើឲ្យខ្ញុំមានអារម្មណ៍សោកស្ដាយដែលខ្ញុំមិនអាចថតរូបជាមួយទៅឲ្យបានស្ងប់ក្នុងឋានសួគ៌អ្នកពិតជាមនុស្សដែលល្អទាំងកាយទាំងព្រលឹងគួររំលឹកដែរថានាងចាងជីយ៉ុងត្រូវបានស្លាប់ដោយធ្វើអត្តឃាតខ្លួនឯងកាលពីខែមីនាក្នុងឆ្នាំ2009ដោយរូបនាងបានបន្សល់ទុកសម្បត្តិចុងក្រោយដែលបញ្ជាក់ពីមូលហេតុដែលនាងសម្លាប់ខ្លួនថានាងត្រូវបានគេបង្ខំរួមភេទជាមួយអ្នកជំនួញនិងអ្នកធ្វើការក្នុងពិភពសិល្បៈនៅពេលនោះនាងចាងជីយ៉ុងមិនបានបញ្ជាក់ប្រាប់ឈ្មោះអ្នកណាជាអ្នកធ្វើនោះទេប៉ុន្តែនាងត្រឹមតែសរសេរថាអ្នកធ្វើជា CEO និងអ្នកគ្រប់គ្រងរបស់នាងនោះដល់ឆ្នាំ2018សំណុំរឿងក្តីរបស់នាងបានសើរើម្ដងទៀតសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមពំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា